សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីនៅក្នុង Channel ពូនិទានរឿងនៅក្នុងថ្ងៃនេះគឺខ្ញុំមានសាច់រឿងព្រឺក្បាលមួយទៀតហើយសម្រាប់ចែកជូនប្រិយមិត្តទាំងអស់គ្នាស្ដាប់ដែលសាច់រឿងមួយនេះដែរគឺខ្ញុំទទួលបានពីបងស្រីម្នាក់ដែលគាត់មានឈ្មោះថាបុប្ផាបងបុប្ផាគឺគាត់រស់នៅខេត្តកំពង់ស្ពឺហើយសាច់រឿងរបស់គាត់គឺគាត់បញ្ជាក់ថាវាពិតជាបានកើតឡើងនៅក្នុងភូមិរបស់គាត់ផ្ទាល់តែម្ដងដោយខ្ញុំសូមមិនបញ្ចេញឈ្មោះភូមិនោះទេដើម្បីកុំឲ្យប៉ះពាល់ដល់ភូមិស្រុករបស់គេសាច់រឿងមួយនេះត្រូវបានកើតឡើងក្នុងអំឡុងឆ្នាំ2010ចង់ដឹងថាសាច់រឿងរបស់បងបុប្ផាមានឈុតឆាកព្រឺព្រួចបែបណាខ្លះកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងសាច់រឿងទាំងអស់គ្នានៅក្នុងភូមិមួយមានផ្ទះមួយកំពុងតែធ្វើបុណ្យសពហើយអ្នកស្លាប់ហ្នឹងគឺគាត់ស្លាប់ដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍គាត់បានជិះម៉ូតូទៅលេងផ្ទះបងប្អូននៅឯភូមិក្បែរហ្នឹងពេលដែលគាត់ត្រឡប់មកវិញគាត់ក៏បានប៉ះជាមួយនឹងឡានហើយក៏បានដួលស្លាប់ទៅនៅពេលដែលគាត់ស្លាប់ទៅគ្រួសាររបស់គាត់គឺបានយកសពរបស់គាត់ហ្នឹងមកធ្វើបុណ្យតាមប្រពៃណីខ្មែររបស់យើងហើយនៅក្នុងយប់ដែលគេធ្វើបុណ្យហ្នឹងគឺមានរឿងចម្លែកមួយបានកើតឡើងគឺថាមានសត្វខ្លែងស្រាកមួយក្បាលវាបានហោះមកទុំនៅលើដំបូលផ្ទះក៏ដែលកំពុងតែធ្វើបុណ្យហ្នឹងហើយវាបានស្រែកយំចំនួន3ដងរួចវាក៏ហើរចេញពីទីកន្លែងនោះបាត់ទៅនៅពេលនោះលោកតាអាចារ្យក៏គាត់មានប្រធ្នូលថាថ្ងៃនេះពិតជាមានរឿងដែលមិនល្អកើតឡើងលុះស្អែកឡើងលោកតាអាចារ្យក៏បានរៀបចំពិធីសពគ្រប់ហើយក៏បានឲ្យសាច់ញាតិរបស់សពដង្ហែសពយកទៅបញ្ចុះដោយកាលពីចំនួននោះយើងអត់មានមេនឬក៏អីសម្រាប់បូជាទេភាគច្រើនគឺគេយកសពទៅបញ្ចុះហើយកន្លែងដែលបញ្ចុះហ្នឹងគឺនៅឆ្ងាយពីភូមិអ្នកស្រុកដែរដោយនៅទីនោះគឺមានត្រពាំងទឹកមួយដែលគេដាក់ឈ្មោះថាត្រពាំងឈ្នួលកាលពីដើមឡើយគឺនៅកន្លែងត្រពាំងទឹកនោះមានដើមឈ្នួលធំធំដែលអ្នកស្រុកជីកត្រពាំងដើម្បីយកទឹកប្រើប្រាស់ហើយគេក៏បានដាំដើមត្នោតនៅជុំវិញត្រពាំងនោះជាច្រើននៅលើមាត់ត្រពាំងពោពេញទៅដោយភ្នោជាច្រើនដោយអ្នកភូមិនៅទីនោះឲ្យតែមាននរណាដែលស្លាប់នៅក្នុងភូមិគេតែងតែយកសពទៅបញ្ចុះនៅនឹងមាត់ត្រពាំងនោះវិលមកសាច់រឿងរបស់យើងវិញនៅថ្ងៃដែលត្រូវដង្ហែសពយកទៅបញ្ចុះគឺគេបានដង្ហែសពឆ្លងកាត់ផ្លូវនៅក្នុងភូមិមួយដើម្បីយកទៅបញ្ចុះព្រោះបើសិនជាអត់ដង្ហែតាមផ្លូវមួយហ្នឹងទេគឺអត់មានផ្លូវផ្សេងដែលត្រូវដង្ហែទៅបញ្ចុះទេព្រោះកន្លែងដែលត្រូវបញ្ចុះសពនោះគឺឆ្លងកាត់ភូមិមួយហ្នឹងនៅពេលដែលគេបញ្ចុះសពរួចគេក៏បានវិលត្រឡប់មកផ្ទះវិញជាធម្មតាហើយនៅពេលយប់ដែលថ្ងៃបញ្ចុះសពនោះគឺនៅក្នុងផ្ទះដែលសពបានស្លាប់នោះគឺមានបងប្អូនអ្នកភូមិគាត់មកកំដរដូចជាលេងល្បែងផ្សេងផ្សេងអីចឹងទៅដើម្បីកុំឲ្យស្ងាត់ព្រោះនៅតាមតំបន់ស្រុកភូមិនៅពេលដែលមាននរណាគេស្លាប់ក្នុងភូមិអ្នកភូមិក៏តែងតែទៅជួយរំលែកទុក្ខឬក៏ទៅកំដររហូតដល់គម្រប់7ថ្ងៃនៅយប់ដំបូងដែលគេបានបញ្ចុះសពហើយគេមិនបានមានរឿងហេតុការណ៍អីចម្លែកនោះទេក៏ប៉ុន្តែនៅយប់ទី2ដែលបន្ទាប់ពីថ្ងៃបញ្ចុះសពនោះគឺនៅក្នុងភូមិមានសំឡេងឆ្កែលូតាំងពីដើមភូមិរហូតដល់ចុងភូមិតាមផ្លូវដែលគេបានដង្ហែសពហ្នឹងនៅពេលនោះអ្នកភូមិក៏មិនបានចាប់អារម្មណ៍ថានឹងមានរឿងអ្វីដែលកើតឡើងនៅក្នុងភូមិដែរពីព្រោះគេគិតថាអាចនឹងមាននរណាម្នាក់កំពុងតែដើរនៅលើផ្លូវដែលដង្ហែសពនោះនៅក្នុងយប់ទី4ខណៈពេលដែលមេឃងងឹតសូនឆឹងសំឡេងឆ្កែព្រុសនិងឆ្កែលូក៏ចាប់ផ្ដើមបន្លឺឡើងយ៉ាងក្រលួចគួរឲ្យខ្លាចគេក៏បានឮសំឡេងមាននរណាម្នាក់ដែលកំពុងតែយំហើយដើរនៅតាមផ្លូវនោះដែលអ្នកភូមិគិតថា វាគឺជាសំឡេងដែលខ្មោចដង្ហែតាមផ្លូវនោះវាដឹងខ្លួនថាខ្លួនរបស់វាគឺត្រូវបានស្លាប់ហើយវាក៏សោកស្ដាយនៅទ្រព្យសម្បត្តិឬក៏សាច់ញាតិដែលមិនទាន់អស់អាល័យហើយអ្នកភូមិក៏បាននិយាយតៗគ្នាថានៅពេលដែលខ្មោចអត់ទាន់គ្រប់7ថ្ងៃគឺវានៅវិលវល់អត់ទាន់តណារួចទេ គឺវានៅស្ដាយសំណោះទ្រព្យសម្បត្តិរបស់វាហើយសាច់រឿងរបស់យើងគឺមានត្រឹមតែប៉ុណ្ណឹងទេបើសិនជាបងប្អូនមានរឿងព្រឺព្រួចណាចង់ឲ្យខ្ញុំលើកយកមកនិយាយបងប្អូនជួយ comment មកខ្ញុំនឹងលើកយកមកនិយាយ។